នៅក្រោមមេឃតែមួយមិនមែនជាសាច់ញាតិមិនមែនជាបងប្អូនតែជាវីរៈជនជួរមុខរាប់រងសុវត្ថិភាពនិងសុខមាលភាពអ្នកទាំងអស់គ្នាវីរៈជនជួរមុខផ្សាយជូនទស្សនានៅថ្ងៃអាទិត្យវេលាម៉ោង 8:30 នាទីយប់លើកញ្ចក់ទូរទស្សន៍ CTN My TV CNC និង CBS Digital បាទនេះគឺជាកម្មវិធីពីនេះពីនោះជាមួយនឹងខ្ញុំបាទសុកគៀកម្មវិធីរបស់យើងនឹងអញ្ជើញតារាកិត្តិយសល្បីល្បីទាំងក្មេងទាំងចាស់ចូលរួមនៅក្នុងកម្មវិធីរបស់យើងដើម្បីផ្ដល់នូវភាពសប្បាយៗក្រៅពីនោះយើងនឹងលើកយកសំណួរដែលប្លែកប្លែកសំណួរណាដែលបងប្អូនចង់ដឹងហើយមិនធ្លាប់មានកម្មវិធីណាសួរយើងយកមកដាក់ចូលនៅក្នុងកម្មវិធីរបស់យើងឲ្យភ្ញៀវកិត្តិយសរបស់យើងឆ្លើយបើបងប្អូនចង់ដឹងថាពីនេះពីនោះគឺជាអ្វីនោះកុំភ្លេចទស្សនាកម្មវិធីពីនេះពីនោះដែលមានផ្សាយជូនតាមរយៈកញ្ចក់ទូរទស្សន៍ My TV រៀងរាល់រាត្រីថ្ងៃច័ន្ទម៉ោង8ពីនេះពីនោះនឹងធ្វើឲ្យបងប្អូនសប្បាយរីករាយនិងយល់កាន់តែច្បាស់អ្វីទៅដែលហៅថាពីនេះពីនោះជួបគ្នាកម្មវិធីពីនេះពីនោះជាមួយសុភានៅថ្ងៃច័ន្ទទី12ខែកក្កដាចាប់ពីម៉ោង8យប់នៅ My TV ជម្រាបសួរបងប្អូនពុកម៉ែទស្សនិកជនទាំងអស់ខ្ញុំបាទឈ្មោះនារីប្រាំប្រៃសម្ដែងដោយតួអង្គរៀងនៅក្នុងរឿងនគរមាសក្នុងកំឡុងពេលនេះដែរទូរទស្សន៍ CTN នាំមកជូននូវរឿងបុរាណក្នុងសម័យលង្វែកដែលមានចំណងជើងថានគរមាសរឿងនគរមាសនឹងមានការចាក់ផ្សាយពីថ្ងៃច័ន្ទរហូតដល់ថ្ងៃព្រហស្បតិ៍នៅលើកញ្ចក់ទូរទស្សន៍ CTN តែមួយគត់ដូច្នេះសូមបងប្អូនទស្សនិកជនទាំងអស់រងចាំតាមដានដោយមេត្រីសូមជម្រាបលាSpotlight with Sana អស្ចារ្យភាពយន្តអូស្ការអញ្ជើញយើងទៅប្រកួតក្នុងចំណោម72រឿងគឺខ្សែភាពយន្ត Clitter សែនឆ្ងាយនៅ Top 8បងមានជាស្នាដៃអ្វីខាងអន្តរជាតិយើងបានដឹងរបស់នេះគឺបានពីសហរដ្ឋអាមេរិកមិនដែលគិតថាជីវិតស្នេហ៍ជួបបញ្ហាគូនអញ្ជើញទៅប្រទេសណាខ្លះដែរផ្សព្វផ្សាយមានបារាំងអាឡម៉ង់អង់គ្លេសអាមេរិកខ្ញុំចង់ឲ្យបងជួយជំរាបពីស្នាដៃរបស់បងខ្ញុំឆ្នាំ2013ខ្ញុំប្រឡងជាប់ពានឆ្នើមថ្នាក់ភូមិភាគ2014ឆ្នើមថ្នាក់ជាតិហើយជាប់ជាបុគ្គលតួឯកឆ្នើមចង់ដឹងថានៅពីក្រោយភាពជោគជ័យស្នាដៃនិងការកោតសរសើរពីមហាជនជាច្រើនលាននាក់តើតារាយើងទាំងអស់ធ្លាប់ឆ្លងកាត់នៅឧបសគ្គអ្វីខ្លះរងចាំតាមដានទស្សនានៅកម្មវិធីថ្មី Spotlight with Sana ដែលមានផ្សាយជារៀងរាល់ថ្ងៃអង្គារម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ My TV សូមគោរពនូវជំរាបសួរទស្សនិកជនទាំងអស់គ្នានិងខ្ញុំឈ្មោះសានកុសមៈសម្ដែងជាតួអង្គអប្សរនៅក្នុងរឿងភាគបុរាណខ្មែរគឺរឿងនគរមាសចាសសម្រាប់រឿងភាគមួយនេះដែរគឺពួកយើងបានផ្តិតយកនៅទស្សនវិជ្ជាថ្មីថ្មីប្លែកប្លែកពីជ្រុងមួយនៃសម័យលង្វែកជូនជាចំណេះចក្ខុទៅដល់ទស្សនិកជនទាំងអស់គ្នាសម្រាប់រឿងភាគមួយនេះដែរនឹងខ្ញុំធានាថាមិនធ្វើឲ្យបងប្អូនទាំងអស់គ្នាខកបំណងទេចា៎ជាចុងក្រោយនឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តហើយកុំភ្លេចតាមដានទស្សនារឿងភាគមួយនេះនៅលើកញ្ចក់ទូរទស្សន៍ CTN រៀងរាល់ថ្ងៃច័ន្ទរហូតថ្ងៃព្រហស្បតិ៍ចា៎សូមអរគុណសូមជម្រាបលាបាយបាយអបសរចាំណាដែលតែតែគ្រប់គ្រង My TV ជាទីរាប់អានតើប្រិមិត្តនិងទស្សនិកជនណាខ្លះដែលយងគ្រប់គ្រងនិងទស្សនានៅខ្សែភាពយន្តរបស់ខ្មែរយើងហើយរសជាតិឆ្ឆាក់សំដែងណាខ្លះដែលទស្សនិកជនជក់ចិត្តចង់តាមដានទស្សនាជាងគេស្នេហាផ្អែមល្ហែមបែបបងបកគលជនអូនអស់ហើយសូមឲ្យស្នេហាយើងថាថេរជាអមតៈបងតុំអូនស្រឡាញ់បងណាបងក៏ស្រឡាញ់អូនដែរតុំផ្លែងHello? អូនយោសោមយោសោមដូចយោសោមយោសោមឃើញដងបេះបានទាំងខ្លែហើយយោសោមឃើញខែខែដែលពេញបរមីណាអ្នកបាទសម្លាញ់យើងចូលចិត្តជួបខ្ញុំទាំងពីរនាក់នៅក្នុងកម្មវិធី3 2 1 Action
ណល់ដែលប្រើប្រាស់ដោយអ្នកជំងឺ COVID-19 ត្រូវបានរាជរដ្ឋាភិបាលរាប់បញ្ចូលជាកាកសំណល់វេជ្ជសាស្ត្រដែលកាកសំណល់វេជ្ជសាស្ត្រនេះអាចបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់បញ្ហាសុខភាពប្រសិនបើគ្រប់គ្រងមិនបានល្អបើតាមរបាយការណ៍របស់សាលារាជធានីភ្នំពេញសប្តាហ៍នេះមណ្ឌលព្យាបាលនិងមន្ទីរព្យាបាលជំងឺ COVID-19 ចំនួន19ទីតាំងបានបញ្ចេញកាកសំណល់យ៉ាងច្រើនជារៀងរាល់ថ្ងៃនៅរាជធានីភ្នំពេញនាពេលបច្ចុប្បន្នបរិមាណសំណល់វេជ្ជសាស្ត្រដែលបានប្រមូលនិងដឹកជញ្ជូនចេញពីមណ្ឌលព្យាបាលអ្នកជំងឺ COVID-19 គិតជាមធ្យមមានចំនួនជាង17តោនក្នុងមួយថ្ងៃហើយតួលេខនេះគឺយើងយោងទៅតាមតារាងទិន្នន័យបរិមាណសំរាមដែលកត់ត្រាដោយទីលានចាក់សំរាមដង្កោបើតាមការស្រាវជ្រាវចំនួននេះមានការកើនឡើងសង្កត់នឹង10ដងនៃបរិមាណសំណល់វិទ្យាសាស្ត្រសរុបក្នុងរាជធានីភ្នំពេញកាលពីមុនការវាយប្រហារនៃរលកទី3នៃជំងឺ COVID-19 តើរាជរដ្ឋាភិបាលមានយុទ្ធសាស្ត្រយ៉ាងណាដែរហើយបុគ្គលណាជាវរៈជនជួមមុខធ្វើលើរឿងទាំងនេះសូមជម្រាបសួរទស្សនិកជនសូមស្វាគមន៍មកកាន់សប្តាហ៍ថ្មីនៃកម្មវិធីវរៈជនជួមមុខកាលពីសប្តាហ៍មុននាងខ្ញុំបានជម្រាបជូននៅសកម្មភាពរបស់ក្រុមការងារសមាជិកប្រមូលកាកសំណល់វិទ្យាសាស្ត្រកាកសំណល់ COVID-19 ចេញពីមណ្ឌលព្យាបាលទស្សនិកជនមានឆ្ងល់ដែរឬទេថាតើកាកសំណល់ទាំងនោះនឹងត្រូវយកទៅទីណាហើយនឹងធ្វើដូចម្តេចដើម្បីរក្សាសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋហើយតើស្ថាប័នឬអ្នកណាជាអ្នកធ្វើការដែលផ្ទាល់ជាមួយនឹងកាកសំណល់ COVID-19 នៅក្នុងសប្តាហ៍នេះនាងខ្ញុំនឹងបង្ហាញជូនទស្សនិកជននៅសកម្មភាពរបស់មនុស្សមួយក្រុមទៀតដែលធ្វើកិច្ចការទាំងអស់នេះដើម្បីធានាសុវត្ថិភាពទាំងអ្នកប្រមូលសំរាមនិងមជ្ឈដ្ឋានខាងក្រៅសប្តាហ៍នេះសាលារាជធានីភ្នំពេញបានប្រគល់ទួនាទីប្រមូលកាកសំណល់ COVID-19 ទៅកាន់ស្ថាប័នជំនាញដែលមានបទពិសោធន៍ប្រមូលសំណល់វិទ្យាសាស្ត្រជិត13ឆ្នាំមកហើយនោះគឺអង្គភាពគ្រប់គ្រងសេវាកម្មសំណល់វិទ្យាសាស្ត្រអង្គភាពហ្នឹងកើតឡើងតាំងពីឆ្នាំ2008គេបង្កើតអង្គភាពនេះឡើងដើម្បីប្រមូលសំណល់វិទ្យាសាស្ត្រទូទាំងរាជធានីភ្នំពេញហ្នឹងណាពួកគាត់គឺជាអ្នកប្រមូលសំណល់វិទ្យាសាស្ត្រពួកគាត់ក៏ត្រូវស្លៀកសម្លៀកបំពាក់ PPE កម្រិត3ដូចជាគ្រូពេទ្យផងដែរនៅពេលប្រមូលសំរាមម្ដងកម្មវិធីនៃការប្រមូលរបស់គាត់គឺគាត់ប្រមូលពីម៉ោង8រហូតតទៅអញ្ចឹងពេលខ្លះគាត់ប្រមូលដល់ម៉ោង5ល្ងាចក៏មានដែរទៅតាមស្ថានភាពជាក់ស្ដែងហើយសំណល់វិទ្យាសាស្ត្រនេះដូចប្របាកតាំងពីការទៅប្រមូលការទៅប្រមូលនោះទៅមកត្រូវមានខោអាវស្លៀកពាក់នោះឲ្យសពគ្រប់ទាំងអស់ណាតាមក្បួនពេទ្យនោះបានទៅយកបានឡាននោះក៏មានលក្ខណៈដឹកនោះក៏ដោយឡែកពីគេតាំងពីការដឹកជូនឯម្បាមអស់ទៅតាមបែបបត់គេទាំងអស់ដើម្បីជៀសវាងការចម្លងជំងឺ COVID-19 តាមរយៈកាកសំណល់ជាបទដ្ឋានបច្ចេកទេសកាកសំណល់ដែលបញ្ចេញពីមណ្ឌលព្យាបាលត្រូវដឹកយកទៅដុតនៅក្នុងឡដែលមានទីតាំងនៅវាលចាក់សំរាមក្នុងខណ្ឌដងកោសំណល់វិទ្យាសាស្ត្រដែលចេញពីមណ្ឌលព្យាបាលជំងឺ COVID-19 នេះគឺជាសំណល់គ្រោះថ្នាក់បំផុតអញ្ចឹងសំណល់នេះมันអាចយកទៅធ្វើការទុកដាក់តាមប្រភេទសំណល់ធម្មតាឬយើងហៅថាសំណល់ទូទៅបាននោះទេអញ្ចឹងយើងត្រូវមានលក្ខណៈពិសេសក្នុងការគ្រប់គ្រងសំណល់នេះដោយប្រមូលនឹងដឹកជូនយកទៅដុតនៅក្នុងឡទៅតាមបច្ចេកទេសរួចយកផេះនេះមកធ្វើការវេចខ្ចប់រួចយកទៅកប់តាមរបាយការណ៍តាំងពីឆ្នាំ2008មកសំណល់វិទ្យាសាស្ត្រនៅក្នុងរាជធានីភ្នំពេញមានត្រឹមតែ2តោនប៉ុណ្ណោះនៅក្នុងមួយថ្ងៃរហូតមកដល់រលកទី1និងទី2នៃជំងឺ COVID-19 សំណល់វិទ្យាសាស្ត្រក៏មានការកើនឡើងចន្លោះពី3ទៅ4តោននៅក្នុងមួយថ្ងៃដូចគ្នាប៉ុន្តែចាប់ផ្ដើមរាប់ពីខែមីនាឆ្នាំ2021មកពលគឺពេលវេលានៃការផ្ទុះការឆ្លងខ្លាំងមណ្ឌលព្យាបាលនៅក្នុងរាជធានីភ្នំពេញក៏ត្រូវបង្កើតឡើងបន្ថែម
ការកើនឡើងនៃមណ្ឌលព្យាបាលធ្វើឲ្យកាកសំណល់មានការកើនឡើងយ៉ាងគំហុកជាហេតុធ្វើឲ្យអង្គភាពគ្រប់គ្រងសេវាកម្មសំណល់វិទ្យាសាស្ត្រមានការលំបាកនៅក្នុងការគ្រប់គ្រងខ្ញុំយកតែសម្រាប់វិទ្យាសាស្ត្រវាមកមួយថ្ងៃ2តោនទេនៅរាជធានីភ្នំពេញហើយដល់ឥឡូវសំណល់កូវីដវាកាន់តែច្រើនទៅបាទតើឥឡូវមួយថ្ងៃ20តោនណាជាង20តោនកាន់តែឡើងរាល់ថ្ងៃឥឡូវនេះឥឡូវខ្ញុំថា20ចុះប៉ុន្តែឡើងរាល់ថ្ងៃបើតាមការកត់សម្គាល់ការកើនឡើងនេះមិនមែនមកពីសំណល់វិទ្យាសាស្ត្រទាំងស្រុងនោះទេដោយសារតែសំណល់កូវីដរបស់អ្នកជំងឺដែលប្រើប្រាស់ប្រចាំថ្ងៃមានដូចជាប្រអប់បាយដបទឹកសុទ្ធសម្លៀកបំពាក់ទៅធ្វើឲ្យសំណល់ដែលត្រូវគ្រប់គ្រងមានការកើនឡើងសំណល់កូវីដនោះគឺសំណល់ដែលកើតចេញពីអ្នកជំងឺកូវីដប្រើប្រាស់មានតាំងពីខោអាវសម្លៀកបំពាក់ឲ្យដែលខ្លួនស្លៀកពាក់ទៅធ្វើចាត់តាលើសាក់ហ្នឹងពេលហ្នឹងចេញមកវិញខោអាវអីហ្នឹងគឺដូរទាំងអស់នឹងដាក់ចូលមកដូចសម្រាប់កូវីដទាំងអស់មកហូបហូបបាយប្រចាំថ្ងៃណាស្អីទាំងអស់គ្រឿងហូបចុកប្រចាំថ្ងៃគឺដាក់មកចុងសម្រាប់កូវីដទាំងអស់ទាំងអស់និយាយរួមទាំងអស់អញ្ចឹងសម្រាប់មើលកាន់ច្រើនអាមែនដូចកូវីដទាំងអស់ហើយឲ្យតែចូលកន្លែងហ្នឹងគេសន្មតថាជាសំណល់កូវីដអញ្ចឹងហើយបានវាកើនច្រើនគ្រប់កន្លែងហ្នឹងសប្តាហ៍នេះអង្គភាពគ្រប់គ្រងសេវាសំណល់វិទ្យាសាស្ត្រមានរថយន្តបច្ចេកទេសចំនួន6រថយន្តនៅក្នុងការដឹកសំរាមក្នុងរថយន្តនីមួយៗអាចផ្ទុកសំរាមចំនួនពី2ទៅ3តោនចំណុចនេះមិនទាន់គ្រប់គ្រាន់នៅឡើយទេនៅក្នុងការធ្វើចរាចរសំណល់ COVID-19 នៅក្នុងរាជធានីភ្នំពេញពីមុនខ្ញុំមានឡាន6ដល់ឥឡូវឡាន6នោះយកមិនក្រាន់ទេជាឡានសិនត្រីហើយឡានសិនត្រីវាមិនមានលក្ខណៈជាឡានដឹកសំណល់កូវីដទេអាហ្នឹងអូវាគៀបវាអីវាចេញទឹកអីចឹងណាឡានរបស់ខ្ញុំអត់មានគៀបអីទេឡានសិនត្រីតើដាក់ចូលវាគៀបគៀបវាចេញទឹកអាទឹកហ្នឹងហូរពេញផ្លូវអាហ្នឹងហើយកិនដល់លឹះដើមទៀតបាទនេះគឺជាកម្មវិធី2នេះពីនោះជាមួយនឹងខ្ញុំបាទសុកគៀកម្មវិធីរបស់យើងនឹងអញ្ជើញតារាកិត្តិយសល្បីល្បីទាំងក្មេងទាំងចាស់ចូលរួមនៅក្នុងកម្មវិធីរបស់យើងដើម្បីផ្ដល់នូវភាពសប្បាយសប្បាយក្រៅពីនោះយើងនឹងលើកយកសំណួរដែលផ្លែខ្លែកសំណួរណាដែលបងប្អូនចង់ដឹងហើយមិនធ្លាប់មានកម្មវិធីណាសួរយើងយកមកដាក់ចូលនៅក្នុងកម្មវិធីរបស់យើងឲ្យភ្ញៀវកិត្តិយសរបស់យើងឆ្លើយបើបងប្អូនចង់ដឹងថាពីនេះពីនោះគឺជាអ្វីនោះកុំភ្លេចទស្សនាកម្មវិធីពីនេះពីនោះដែលមានផ្សាយជូនតាមរយៈកញ្ចក់ទូរទស្សន៍ My TV រៀងរាល់រាត្រីថ្ងៃច័ន្ទម៉ោង8ពីនេះពីនោះនឹងធ្វើឲ្យបងប្អូនសប្បាយរីករាយនិងយល់កាន់តែច្បាស់អ្វីទៅដែលហៅថាពីនេះពីនោះជួបគ្នាកម្មវិធីពីនេះពីនោះជាមួយសុភានៅថ្ងៃច័ន្ទទី12ខែកក្កដាចាប់ពីម៉ោង8យប់នៅ My TVប៊ូស្ត្រងអ្នកមហារង្វាន់កក្រើកមេឃប៊ូស្ត្រងអ្នកអ្នកម៉ូតូលំដាប់លេខ1 PCX ប៊ូស្ត្រងអ្នកអ្នកលុយសុទ្ធ $10,000អ្នកដេញអ្នកកាន់តែច្រើនអ្នកលក់អ្នកកាន់តែច្រើនប៊ូស្ត្រងឡើងជាងធម្មពលយូរជាងពួកម៉ែថ្មី Download និងទទួលបាន 2GB ឥតគិតថ្លៃPanda ដឹកជញ្ជូនលើពីអាហារទីណាដែលមានក្តីស្រឡាញ់ទីនោះហើយគឺជាផ្ទះរបស់យើងយើងនៅទីនេះដើម្បីគ្នាទៅវិញទៅមកពុកនៅក្រុងរវេកហ្នឹងអត់ចាយ៉ាងម៉េចខ្លះទៅពុកអើយឯងមិនប្រឹងសួរទេតែទៅដល់ហើយណាឯងច្បាស់តែឃើញមនុស្សម្នាអង្កោះខោពេញតែខ្លួនហ្នឹងហើយសោះស្អាតណាស់អើយអាហេហេឈប់តែហេមកពីណាពីណានឹងអីច្បាស់ថាពួកវានៅភូមិខាងមុខហ្នឹងតាកបានស្ដាប់ពុកនៅខ្លួនណាទោះជាមានរឿងអីក៏ដោយឬសំលេងអីក៏ដោយកូនកុំចេញពីផ្ទះឬអត់រឿងណូកូមីនៅមានផ្សាយជូនទស្សនានៅថ្ងៃអង្គារ
ទី20កក្កដាវេលាម៉ោង7យប់នៅលើកញ្ចក់ទូរទស្សន៍ CTN តែមួយគុណបុគ្គលិកភាគច្រើនខ្ញុំក៏មានតិចដែរព្រោះឥឡូវដល់ថែមសំណល់ COVID ខ្ញុំត្រូវថែមបុគ្គលិកឲ្យបុគ្គលិកគេអត់ចង់ទៅធ្វើទេលោកឯងដឹងហើយជំងឺ COVID អាណាគេទៅធ្វើគេអត់ទៅយកទេគឺមានហានិភ័យខ្លាចដល់ប្រពន្ធកូនគេហើយម្យ៉ាងទៀតប្រពន្ធកូនគេគេថាឲ្យឈប់ធ្វើការហ្នឹងទៅលោកឯងទៅធ្វើតែចឹងបើឆ្លងមកកូនដល់ប្រពន្ធទៅទៀតណាបើទោះបីជាបច្ចុប្បន្នមានការលំបាកនិងខ្វះខាតកម្លាំងប៉ុន្តែក្រុមការងារអង្គភាពគ្រប់គ្រងសេវាកសិកម្មវិទ្យាសាស្ត្របានអនុវត្តការប្រមូលសម្រាមទៅតាមកាលវិភាគដោយមិនឲ្យមានការយឺតយ៉ាវនិងការលំបាកដល់មនុស្សជាបាននោះទេហើយកម្មវិធីដែលត្រូវទៅយកសំណល់ COVID នោះគឺទៀងទាត់ណាស់តែមិនទៅយកដល់មកអានោះគេទេមកណាដោយតាមមណ្ឌលចាត់តាលើសាក់តាមទីពេទ្យវិភាគបាល់គឺថាដល់មកគេគឺយើងទៅយកហើយយើងមានស្កេតយូលរបស់យើងហ្នឹងហើយហើយអ្នកទៅយកនោះដូចខ្ញុំនៅញៀនអញ្ចឹងត្រូវមានខោអាវឆ្លៀកពាក់សពគ្រប់ណាទីនេះគឺជាវាលដុតសំរាមរបស់អង្គភាពគ្រប់គ្រងសេវាកម្មសំណល់វិទ្យាសាស្ត្រទីនេះជាប់ទៅនឹងទីលានចាក់សំរាមខណ្ឌដង្កោវេលាថ្មនេះគឺពេលបាយថ្ងៃត្រង់រួចក្រុមការងារដុតសំរាមកំពុងតែមមាញឹកបំពេញកាតព្វកិច្ចរបស់ខ្លួនជាដំបូងឡានគេចូលមកដល់ឲ្យពួកក្រុមខ្ញុំហ្នឹងក្រុមបច្ចេកទេសនៅខាងលោខាងដុតកំតិចហ្នឹងទីមួយយើងរៀបចំលៀកសម្ភារបំពាក់អាឈុតសដូចយើងអាពេទ្យគេតណៃយកសំណាក់ឲ្យគេលៀកអាឈុតសលៀកឈុតកូវីដហ្នឹងគឺយើងលៀកពាក់អាឈុតហ្នឹងយើងមានពាក់ស្រោមដៃអញ្ចឹងចោះតែមានអញ្ចឹងវាអត់មានអីបង្ហាញបើមានបង្ហាញខ្ញុំលៀកពាក់អាហ្នឹងបង្ហាញឲ្យមើលមកវាស្រួលអញ្ចឹងណាដូចនេះមើលអញ្ចឹងខ្ញុំបង្ហាញតែមុនដំបូងទៅពាក់ស្រោមដៃពាក់អាឈុតហ្នឹងដើម្បីឲ្យពាក់ហើយបានអាចយើងអាចចូលទៅយកសំរាមហ្នឹងបោះចូលលោបានអញ្ចឹងណាដោយសារមួយរយៈមុនវាមានសំរាមវិទ្យាសាស្ត្រយើងលាយជាមួយសំរាមកូវីដតែមួយរយៈនេះដឹងប្រាប់ហើយតាមពេទ្យមួយចំនួនគាត់បាត់ច្រើនណាអញ្ចឹងវានៅសល់សំរាមកូវីដវា80ទៅ 90% ហើយអញ្ចឹងគឺយើងមានធុងមួយយើងដាក់សំរាមហ្នឹងហើយយើងចាប់ដាក់បោះសំរាមហ្នឹងចូលក្នុងឡបោះចូលពេញហើយយើងចាប់ដាក់បច្ឆេះឡរបស់យើងយើងបើកគឺថាតាមដំណាក់កាលមួយមួយបើកទាំងខាលទី1ទី2ទី3តាមដំណាក់កាលមួយមួយអញ្ចឹងហ៎បងហើយបើកក្បាលឆេះហើយចាំអាហ្នឹងយើងចាប់តាមដិតហើយបិទទ្វារឡចោលទៅដើមទីមកគឺយើងដុតបច្ចេកទេសរបស់យើងដុតតែ4នាក់ទេប៉ុន្តែឥឡូវយើងថែមបុគ្គលិក2នាក់ទៀតវាឡើង6នាក់ផ្នែកឡដុតការបន្ថែមចំនួនមនុស្សធ្វើការនេះគឺដើម្បីឲ្យទាន់ពេលវេលានៃការកកើតកាកសំណល់ជាមសុំបើយើងដុតសម្រាមធម្មតាការចំនួនយើងអត់ទាន់មានសម្រាមកូវីដយើងអាចពី5ទៅ6ម៉ោងអាហ្នឹងយើងដុតបខំតែដល់ពេលសម្រាមកូវីដជួនកាលយើងអាចថែមដល់10ម៉ោង8ម៉ោងយើងវាអត់ទៀងសំខាន់អត់វាអស់សម្រាមហ្នឹងសម្រាមកូវីដភាគច្រើនជាសម្រាមផ្ទះបាយមិនមែនជាសម្រាមវិជ្ជសាស្ត្រដូចខាងពេទ្យទេណាខាងពេទ្យវាមានសរោមសារាងអីអាហ្នឹងវាជាតិជ័រយើងដុតត្រួតឆេះសម្រាមកូវីដភាគច្រើនយកមកមានជាតិបាយកញ្ចប់ដូងទឹកសុទ្ធគួយអាគេបោះចោលតែថាខ្លះគេចប់គេជាអញ្ចឹងគេប្រមូលមកអាខ្លះសើមលោកវិញហ្នឹងអញ្ចឹងវាយើងទៅផលិបាវាផលិបាខ្លាំងហើយយើងដិតតមមកឆេះមកលោមកលោអស់ហើយយើងនិយាយទៅបុគ្គលិកយើងមួយចំនួនយើងខ្លះគ្នាគំប្រឹងពេកទៅជីឈឺក៏មានអាខ្លះដាក់សរោមដាក់អីក៏មានអញ្ចឹងណាវាម្ដងមកកាលវាមានអ្នកណេះឈឺនៅដោះដូងគ្នាអញ្ចឹងទៅនិយាយទៅវាជួបបញ្ហាខ្លាំងណាតាមការងារទៅធ្វើ8ម៉ោងដែរប៉ះឥឡូវកំណត់អត់បានគេដុតហើយញ៉ែជានៅដុតទៅណាតាមការណែនាំមកខ្ញុំមានថាលោកឯងធ្វើតាមម៉ោងមិនបើឥឡូវយើងមិនហើយឲ្យស្អែកគួងយើងធ្វើដែរគ្នាចេះតែនៅធ្វើទៅដល់សារគ្នាទ្រាប់នៅនឹងនឹងជំរាបប្រាប់លោកឯងត្រង់បើតាមម៉ោងដល់ម៉ោងចេញអូសម្រាប់ដឹងសល់បណ្ណានេះយើងចេះតែលួងវល់ទៅថាជួយគ្នាទៅឥឡូវបើវាអញ្ចឹងហើយលោកឯងដុតកំណត់ម៉ោងដល់ម៉ោងទៅផ្ទះមិនបានបើសម្រាប់មិននៅនៅជួយអញ្ចឹងគ្នាចេះតែជួយរាល់ថ្ងៃអញ្ចឹងទៅសូមបញ្ជាក់ថាសប្តាហ៍ថ្ងៃលោសម្រាប់ដុតសំណល់វិជ្ជសាស្ត្រមានចំនួនតែ2ប៉ុណ្ណោះដែលដំណើរការចំនួន2នេះគឺប្រើប្រាស់តាំងពីឆ្នាំ2008ដែលជាឆ្នាំកកើតមកម្លេះហើយមិនរាប់បញ្ចូលជាមួយកំណើតនៃកាកសំណល់ COVID-19 នោះទេលោខ្ញុំចង់ឲ្យមានកម្រិតតែ1200អង្សាហើយខ្ញុំមានលោ2លោ1ខ្ញុំកំងមកពីវៀតណាមប្រើជិត10ប្រហែល7ឆ្នាំហើយ
ឡមួយទៀតខ្ញុំកំងពីចិនឡពីចិនហ្នឹងកម្ដៅវាអត់ទៅបានខ្លាំងប្រហែលដូចអាឡបោះអាលម៉ង់មកពីក្រុមហ៊ុនវៀតណាមហ្នឹងណាអានោះគេដុតបានខ្លាំងកម្ដៅវាខ្លាំងខ្លាំងណាដល់អាឡចិននេះវាឡើងបានមិនទៅខ្លាំងទេពេលយើងដាក់អាសំណល់ណាដែលវាមិនទៅខ្លាំងដែរអញ្ចឹងទេណានឹងខ្ញុំធ្វើការបែងចែកអញ្ចឹងដើម្បីឲ្យដំណើរការធ្វើឡើងទៅតាមពេលវេលាអង្គភាពគ្រប់គ្រងសេវាកាក់សំណល់វិជ្ជាសាស្ត្រក៏បានសម្រេចចិត្តជីករណ្ដៅបន្ថែមមួយទៀតដើម្បីធ្វើការដាក់សម្រាមវិជ្ជាសាស្ត្របន្ថែមអាហ្នឹងយើងខ្ញុំធ្វើដៅមួយទៀតខាងក្រៅនិយាយចំទៅវាទាល់ដល់មកហើយដៅហ្នឹងដាក់តាមួយថ្ងៃឬពីរថ្ងៃគឺពេញហ្មងដុតក៏ដុតឆេះមិនទាន់ទៀតប៉ុន្តែទោះបីយ៉ាងណាខ្ញុំក៏កំពុងខិតខំធ្វើអាដុតហ្នឹងឲ្យសង្ហើយដែលអាចទប់ទល់បានខ្លះណាការបង្កើតរណ្ដៅដើម្បីដុតបន្ថែមបានជួយសម្រួលមួយកម្រិតប៉ុន្តែលោកអ្នកមានឆ្ងល់ដែរឬទេបើក្នុងករណីមេឃភ្លៀងដូចជារដូវក្នុងខែនេះជាដើមតើពួកគាត់នឹងប្រឈមយ៉ាងណាបើលើទប់ទល់ចង់រែងរួចអណ្ដៅនឹងអាផេះនឹងក៏ពេញដល់ពេលខ្លះថ្ងៃខ្លះភ្លៀងខ្លាំងដុតមិនកើតដុតហាលភ្លៀងអត់កើតទេវាអត់ឆេះអញ្ចឹងភ្លៀងថ្ងៃណាភ្លៀងខ្លាំងគឺខកអញ្ចឹងហើយអានឹងគ្រោះថ្នាក់ណាស់តើមានទឹកមានអីមានទឹកភ្លៀងទឹកអីហ្នឹងគឺកាន់តែគ្រោះថ្នាក់ឡើងហើយនេះគឺជាកម្មវិធី Spotlight with Sana អូស្រោភាពយន្តអូស្ការអញ្ជើញយើងទៅប្រកួតក្នុងចំណោម72រឿងគឺខ្សែភាពយន្ត Clitter Science ឆ្ងាយនៅ Top 8បងមានជាស្នាដៃអ្វីចង់ឲ្យទស្សនិកជនយើងបានដឹងរបស់នេះគឺបានពីសហរដ្ឋអាមេរិកមិនដែលគិតថាជីវិតស្នេហ៍ជួបបញ្ហាគូនជើញទៅប្រទេសណាខ្លះដែរផ្សព្វផ្សាយមានបារាំងអាឡម៉ង់អង់គ្លេសអាមេរិកខ្ញុំចង់ឲ្យបងជួយជំរាបពីស្នាដៃរបស់បងខ្ញុំឆ្នាំ2013ខ្ញុំប្រឡងជាប់ពានឆ្នើមថ្នាក់ភូមិភាគ2014ឆ្នើមថ្នាក់ជាតិហើយជាប់ជាបុគ្គលតួឯកឆ្នើមចង់ដឹងថានៅពីក្រោយភាពជោគជ័យស្នាដៃនិងការកោតសរសើរពីមហាជនជាច្រើននានាតើតារាយើងទាំងអស់ធ្លាប់ឆ្លងកាត់នៅឧបសគ្គអ្វីខ្លះរងចាំតាមដានទស្សនានៅកម្មវិធីថ្មី Spotlight with Sana ដែលមានផ្សាយជារៀងរាល់ថ្ងៃអង្គារម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ My TV Boostrong ឈ្នះមហារង្វាន់កក្រើកមេឃ Boostrong ឈ្នះឈ្នះម៉ូតូលំដាប់លេខ1 PCX Boostrong ឈ្នះអ្នកលុយសុទ្ធ10,000ដុល្លារអ្នកដេញអ្នកកាន់តែច្រើនអ្នកលក់អ្នកកាន់តែច្រើនហ៊ូស្ត្រងឡង់ជាងធម្មពលយូជាងហ្វូតផេនដាដឹកជញ្ជូនលើពីអាហារទីណាដែលមានក្តីស្រឡាញ់ទីនោះហើយគឺជាផ្ទះរបស់យើងយើងនៅទីនេះដើម្បីគ្នាទៅវិញទៅមកពួកម៉ែថ្មី Download និងទទួលបាន 2GB ឥតគិតថ្លៃទស្សនិកជនដែលតែងតែគាំទ្រ My TV ជាទីរាប់អានតើប្រិមិត្តនិងទស្សនិកជនណាខ្លះដែលយងគាំទ្រនិងទស្សនានៅខ្សែភាពយន្តរបស់ខ្មែរយើងហើយរសជាតិឆ្ងាញ់សម្ដែងណាខ្លះដែលទស្សនិកជនជក់ចិត្តចង់តាមដានទស្សនាជាងគេស្នេហាផ្អែមល្ហែមបែបរងបងប្រគល់ជូនអូនអស់ហើយសូមឲ្យស្នេហាយើងថាថេជាអមតៈបងតុងអូនស្រឡាញ់បងណាបងក៏ស្រឡាញ់អូនដែរតុងផ្លែងហ្ឡូអូនយល់សោម You stop the you song វាសោកឃើញដងបែបបានទាំងខ្លែហើយយល់សោកឃើញខែខែទៅពេញបរមីណាអ្នកបងស្រឡាញ់អ្នកចូលចិត្តជួបខ្ញុំទាំងពីរនាក់នៅក្នុងកម្មវិធី3 2 1 Action ទោះបីជាយ៉ាងណាក៏ដោយមិនគិតលើហេតុផលអ្វីអ្នកដុតសំណល់វិជ្ជាសត្រូវបំពេញកាតព្វកិច្ចរបស់ខ្លួនដោយមិនត្រូវគិតពីពេលវេលានោះទេប៉ុន្តែត្រូវគិតថាតើកាកសំណល់ទាំងនោះនឹងអស់ពេលណាបោះចូលដល់ក្នុងហ៎មេឃភ្លៀងក៏យើងត្រូវដុតដែរអត់មានຕົកទេកាលណាយើងយកពីកន្លែងគេមកគឺត្រូវយើងដុតអត់មានຕົកទេអត់អីមាននៅសល់ហាំងតាមិនដុតគឺស្អែកទៅយំទៀតគឺស្ទះទៀតដែរដូច្នេះយើងត្រូវដុតអត់អីនេះអត់ຕົកបានទេ
កលៈទេសៈណាបាទយប់ក៏ត្រូវដែរដូច្នេះខ្ញុំនិយាយអត់តាន់បានពីមុនយើងដុតទាំងថ្ងៃមិនតែឥឡូវនេះយប់ក៏យើងដុតទៀតដែរដោយសារអត់ឲ្យស្ទះសម្រាមដែលយើងយកមកតាមពេតាមអីហ្នឹងទេបាទដោយសារយើងដុតពីមុនតែ8ម៉ោងទេដូច្នេះឥឡូវយើងថែមដល់2ម៉ោងទៀត10ម៉ោងហើយពីមុនយើងដុតតែក្នុងមួយអាទិត្យគឺមានតែ6ថ្ងៃទេដូច្នេះឥឡូវនេះពីខែ3រហូតមកទល់ឥឡូវនេះគឺយើងថ្ងៃអាទិត្យថែមថ្ងៃអាទិត្យមួយថ្ងៃទៀតដូច្នេះអត់មានថ្ងៃសៅរ៍ថ្ងៃអាទិត្យទេបើស្ដាប់ពីពេលវេលានៃការធ្វើការពួកគាត់ហាក់បីដូចជាចំណាយពេលវេលាលើសំណល់ COVID-19 ច្រើនជាងពេលវេលាជាមួយនឹងគ្រួសារទៅទៀតសំណួរសួរថាបើធ្វើការស្និទ្ធបែបនេះពួកគាត់មិនមានការភ័យខ្លាចនឹងការឆ្លងនោះទេមែនទេនិយាយមិនគួរឲ្យខ្លាចបងអើយម្នាក់ម្នាក់គេនិយាយទៅគេឃ្លាតឆ្ងាយគាត់គេគ្រាន់តែឮតែជំងឺ COVID ប្រមាថនេះគេដកឆ្ងាយគេដកឃ្លាត300-400ម៉ែត្រណាយើងនេះគឺនៅចាំបាច់នៅបថុចញុចនៅអោបច្បាច់ជាមួយ COVID និយាយយើងជួបផលវិបាកខ្លាំងសូមបញ្ជាក់ថាបច្ចុប្បន្ននេះក្រុមការងារប្រមាណជា40នាក់បានធ្វើការលើការគ្រប់គ្រងសំណល់វិទ្យាសាស្ត្រនិង COVID-19 នៅក្នុងរាជធានីភ្នំពេញហើយបច្ចុប្បន្ននេះបញ្ហាប្រឈមដែលកំពុងជួបប្រទះនោះគឺក្រុមការងារកំពុងតែខ្វះសម្ភារៈបច្ចេកទេសដើម្បីប្រើប្រាស់ក្នុងការដុតសំរាមដោយសាររយៈពេលកន្លងមកនេះពួកខ្ញុំក្រុមបច្ចេកទេសគឺមានការខ្វះខាតច្រើនទៀតសោតដូចជាខោអាវតាំងពីម៉ាស់តាំងស្រោមដៃស្រោមអីទាំងអស់អត់មានណាខាងគេឧបត្ថម្ភឲ្យទេដូច្នេះពួកខ្ញុំមានថវិកាខ្លួនឯងយកទៅទិញដើម្បីបង្គួតគង់តាំងពីអកុលសម្ភារៈដូចស្បែកជើងដូចមួកដូចប្រដាប់ការពារយើងទិញទាំងអស់បើសិនជាមានសប្បុរសជនណាដែលជួយឧបត្ថម្ភខាងផ្នែកទាំងឡានទាំងឡនេះគឺល្អណាស់ទាំងអាកុលទាំងខោអាវទាំងស្បែកជើងទាំងម៉ាស់ដូច្នេះអត់តាន់មានខ្ញុំសំណូមពរប៉ុណ្ណឹងដើម្បីមានសប្បុរសជនណាឬក៏ខាងថ្នាក់ដឹកនាំណាមានចិត្តជួយអាចមកតាក់ទងតាមយកខ្ញុំផ្ទាល់បានខ្លះគាត់អត់ដឹងថាសម្រាមកូវីដនឹងបញ្ចប់ធ្វើកន្លែងណាយើងបានខ្ញុំប្រាប់ហ្នឹងបញ្ជាក់ឲ្យច្បាស់ថាសម្រាមកូវីដនឹងបញ្ចប់ចំកន្លែងពួកខ្ញុំនឹងគឺអ្នកបញ្ចប់សម្រាមហ្នឹងហ្មងថ្នាក់ដែរបច្ចុប្បន្នចំនួនអ្នកកើតមិនទាន់មានការថមថយខ្លាំងហើយកាក់សំណល់ចេះតែមានការកើនឡើងអង្គភាពគ្រប់គ្រងសេវាកាក់សំណល់វិទ្យាសាស្ត្របានលើកឡើងពីការខ្វល់ខ្វាយនិងការព្រួយបារម្ភពីការខ្វះសម្ភារៈនិងទំហំនៃសំណល់ហួសកម្រិតដែលធ្វើឲ្យក្រុមការងាររបស់លោកពិបាកដោះស្រាយឡខ្ញុំមានតែ2ទេហ៎ហើយឡហ្នឹងដុតបានតែប៉ុណ្្នឹងទេសមត្ថភាពវាឡ2ហ្នឹងឥឡូវថែមទាំងប៉ុណ្្នឹងទៀតខ្ញុំដុតអត់អស់ទេអញ្ចឹងបានថាពិបាកហើយអាសន្នកូវីដហ្នឹងកាន់តែច្រើនឡើងកើតកាន់តែច្រើនមានមណ្ឌលចាត់តាលើសាក់ស្អីស្អីមានពេទ្យកូវីដអីហ្នឹងកាន់តែកើនឡើងខ្ញុំវាកាន់តែជួបការលំបាកប្រហែលជាចង់ទៅលែងរួចឥឡូវនេះទាំងនេះហើយគឺជាការតស៊ូរបស់ក្រុមប្រមូលកាក់សំណល់វិទ្យាសាស្ត្រដែលជាវរជនជួមុខមួយក្រុមកម្រមានអ្នកដឹងតាមរយៈកម្មវិធីរបស់យើងលោកអ្នកអាចដឹងច្បាស់ថាការគ្រប់គ្រងកាក់សំណល់ COVID-19 ពិតជាមានសារៈសំខាន់ណាស់ហើយរាជរដ្ឋាភិបាលកម្ពុជាក៏បានយកចិត្តទុកដាក់ផងដែរលើការគ្រប់គ្រងកាក់សំណល់ក្នុងករណីអ្នកជំងឺព្យាបាលជំងឺ COVID-19 នៅតាមផ្ទះដោយខ្លួនឯងក្នុងនោះរដ្ឋបាលរាជធានីភ្នំពេញបានធ្វើការណែនាំ4ចំណុចធំៗរួមមានទី1ត្រូវទុកដាក់សំរាមនៅក្នុងស្បោកឲ្យបានត្រឹមត្រូវនិងដាច់ដោយឡែកពីសំរាមផ្សេងៗទៀតទី2ត្រូវធ្វើការបាញ់ថ្នាំឬអាកុលសម្លាប់មេរោគ COVID-19 លើសំរាមទាំងក្នុងនិងក្រៅស្បោកឲ្យទុកដាក់សំរាមដាច់ដោយឡែកលើសពី72ម៉ោងទើបអាចបញ្ចេញមកក្រៅបានទី3ត្រូវដាក់សំរាមនៅក្នុងស្បោកពណ៌លឿងឬសរសេរស្លាកសញ្ញាបញ្ជាក់ពីស្បោកដើម្បីងាយស្រួលនៅក្នុងការប្រមូលទី4ត្រូវប្រើប្រាស់ស្បោកសម្រាមដែលមានចំណោះ15គីឡូក្រាមដើម្បីផ្ទុកបរិមាណសម្រាមឲ្យបានរយៈពេល5ថ្ងៃយ៉ាងតិចដើម្បីជៀសវាងបញ្ចេញសម្រាមរាល់ថ្ងៃតាមអ្វីដែលលោកអ្នកបានឃើញអំបញ្ញមិញនេះការការពារការចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់យើងត្រូវយកចិត្តទុកដាក់តាំងពីកាក់សំណល់ដែលត្រូវបោះចោល
ញាតិខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនក្រុមការងារនៅក្នុងការប្រមូលសំរាមកាក់សំណល់ក៏ដូចជាអ្នកដែលរំលាយកាក់សំណល់ដែលបានខិតខំសម្អាតនឹងការពីពួកយើងនៅក្នុងការឆ្លងនៅជំងឺ COVID-19 ចា៎ហើយនាងខ្ញុំក៏សូមក្រើនរំលឹកដល់បងប្អូនដែលកំពុងតែសម្រាប់ជាបា COVID-19 នៅតាមផ្ទះសូមគ្រប់គ្រងសម្រាមកាក់សំណល់របស់ខ្លួនឲ្យបានត្រឹមត្រូវទៅតាមគោលការណ៍របស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលកម្ពុជាចា៎ហើយមុននឹងនាងខ្ញុំបិទបញ្ចប់នៅកម្មវិធីនេះនាងខ្ញុំសូមជម្រាបជូនទស្សនិកជននៅ COVID-19 World ដែលជាមុខងាររបស់ពួកម៉ាក់អេបនៃក្រុមហ៊ុន Selcard តាមរយៈ COVID-19 World ទស្សនិកជនអាចរក្សាបានចាក់វ៉ាក់សាំងរបស់ខ្លួនហើយអាចតាមដាននៅភូមិសាស្ត្រដែលមានការផ្ទុះនៅជំងឺ COVID-19 សូមចូលរួមប្រើទាំងអស់គ្នាចា៎ហើយនាងខ្ញុំក៏សូមជម្រាបជូននៅប្រដិនសរដែលតែងតែនៅជាមួយនឹងប្រជាជនកម្ពុជាគ្រប់កាលៈទេសៈប្រដិនសរបានផ្ដល់នូវការការពារដល់ឥតគិតថ្លៃទៅលើមរណភាពដោយ COVID-19 ចំនួន $1,000ដោយទស្សនិកជនគ្រាន់តែចូលទៅក្នុងកម្មវិធីសុខភាព Pulse by Prudential ហើយចុះឈ្មោះដើម្បីទទួលបាននូវការការពារដោយឥតគិតថ្លៃទស្សនិកជនកម្មវិធីនៅសប្តាហ៍នេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំក៏ដូចជាប្រជាជនទូទាំងប្រទេសសូមថ្លែងអំណរគុណដល់វរជនជួរមុខរបស់យើងទាំងអស់គ្រប់ផ្នែកដែលបានខិតខំចូលរួមលះបង់កម្លាំងកាយចិត្តដើម្បីការពារនិងសុវត្ថិភាពការពារអាយុជីវិតបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសគណៈពេលនេះនាងខ្ញុំក្រុមការងារនឹងក្រុមបច្ចេកទេសសូមជម្រាបលា